បាទសហរដ្ឋអាមេរិកតាមរយៈស្ថានទូតរបស់ខ្លួននៅកម្ពុជានៅថ្ងៃនេះបានបង្ហាញក្តីកង្វល់ជាខ្លាំងចំពោះការកាត់ទោសឲ្យប្រធានសហព័ន្ធសហជីពសំណង់កម្ពុជាលោករ៉ាត់ម៉ូនីជាប់ពន្ធនាគារ2ឆ្នាំដោយគ្រាន់តែលោកបានជួយនៅក្នុងការផលិតភាពយន្តឯកសារស្ដីពីការជួញដូរផ្លូវភេទនៅកម្ពុជាឲ្យបណ្ដាញសារព័ត៌មាន Russia Today ទំព័រ Facebook របស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានៅថ្ងៃនេះបានលើកឡើងថារបាយការណ៍ស្ដីពីសវនកម្មរបស់លោករ៉ាត់រ៉ាត់ម៉ូនីបញ្ជាក់ថាប្រធានសហជីពរូបនេះមិនបានទទួលបាននូវការធានាលើសវនកម្មប្រកបដោយយុត្តិធម៌ទេហើយថាការដាក់ទោសលោកដោយតុលាការក្រុងភ្នំពេញគឺរឹតតែធ្វើឲ្យគេបាត់បង់ជំនឿលើប្រព័ន្ធតុលាការរបស់ប្រទេសកម្ពុជាថែមទៀតសហរដ្ឋអាមេរិកគាំទ្រសេរីភាពក្នុងការបញ្ចេញមតិនៅទូទាំងពិភពលោកដោយចាត់ទុកថាវាជាផ្នែកសំខាន់មួយនៃអភិបាលកិច្ចតាមលទ្ធិប្រជាធិបតេយ្យជាងនេះទៅទៀតអាមេរិកក៏បានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យមនុស្សគ្រប់រូបអនុវត្តដោយសេរីនៅសេរីភាពក្នុងការបញ្ចេញមតិដែលត្រូវបានការពារនៅក្រោមច្បាប់អន្តរជាតិនិងរដ្ឋធម្មនុញ្ញកម្ពុជាដោយគ្មានការរងនៃការគំរាមកំហែងនិងសងសឹកប្រទេសមហាអំណាចមួយនេះបញ្ជាក់ថាសេរីភាពក្នុងការបញ្ចេញមតិមានសារៈសំខាន់ចាំបាច់ណាស់ដល់ការចងក្រងឯកសារនិងលើកកម្ពស់ដល់ការយល់ដឹងទៅលើបញ្ហាជួញដូរមនុស្សរបស់ប្រទេសកម្ពុជាសារព័ត៌មាន VOD បានដកស្រង់សម្ដីលោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌ចុះផ្សាយថាស្ថានទូតអាមេរិកកំពុងជ្រៀតជ្រែកកិច្ចការរបស់តុលាការដោយមិនបានផ្អែកលើមូលដ្ឋានច្បាប់ហើយថាការលើកឡើងរបស់ស្ថានទូតអាមេរិកខុសពីការពិតតាក់ទងទៅនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាកាលពីថ្ងៃពុធទី26ខែមិថុនាកន្លងទៅសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសលោករ៉ាត់រ៉ាត់ម៉ូនីឲ្យជាប់ពន្ធនាគារចំនួន2ឆ្នាំពីបទញុះញង់ឲ្យមានការរើសអើងដោយចោទថាលោកបានបំពេញការងារជាមួយបណ្ដាញសារព័ត៌មាន RT អំឡុងពេលផលិតភាពយន្តឯកសាររឿងម្ដាយខ្ញុំលោកខ្ញុំដែលនិយាយអំពីរឿងរ៉ាវរបស់ក្មេងស្រីកម្ពុជាដែលបានលក់ខ្លួនដើម្បីជួយសម្រាលភាពក្រីក្រក្នុងគ្រួសាររបស់ពួកគេយ៉ាងណាក៏ដោយក្រោយការសម្រេចនេះស្ថាប័នបណ្ដាញសារព័ត៌មាន RT បានសម្ដែងការខកចិត្តចំពោះសេចក្តីសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញដែលបានផ្ដន្ទាទោសអ្នកបកប្រែជនជាតិខ្មែរឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំជុំវិញការជាប់ពាក់ព័ន្ធរបស់លោកនៅក្នុងការផលិតភាពយន្តឯកសារមួយនៅកម្ពុជានោះម្យ៉ាងទៀតសារក្រមនេះក៏រងការរិះគន់ជាបន្តបន្ទាប់ពីអង្គការអន្តរជាតិនានាដូចជាអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនឬហៅថា Reporters Without Borders និងអង្គការ Human Rights Watch ជាដើមដែលចាត់ទុកសារក្រមនេះថាជាសារក្រមអយុត្តិធម៌ជាសវនកម្មក្លែងក្លាយនឹងជាការប្រមាថដល់សេរីភាពសារព័ត៌មានយ៉ាងខ្លាំង